បាទសួស្តីបងប្អូនអរគ្នាឥឡូវនេះបន្ទាប់ពីបងព្រំគាត់បានតេស្តហើយបាទអញ្ចឹងគាត់ស្គាល់ស្ថានភាពផ្លូវអស់លីងហើយបាទប្រឡប់ក៏លាក់ឡើងតួចុះតួផ្លូវពួកផ្លូវផុងផ្លូវទឹកផ្លូវល្អិលផ្លូវអីគឺគាត់តេស្តទាំងអស់ឥឡូវនេះចូលដល់វគ្គខ្ញុំម្ដងខ្ញុំនឹងចង់ដឹងថាតើគ្រឿងក្រោមឡានវិល័យយើងហ្នឹងទំហំប៉ុណ្ណឹងតើតើប្រព័ន្ធពងបាតុភិបតើតើប្រព័ន្ធគ្រឿងក្រោមរបស់វាតើតើប្រព័ន្ធទុករបស់កង់បាទតើតើទៅនឹង performance របស់ឡានទៅគឺតើវាបែបម៉េចអញ្ចឹងខ្ញុំនឹងអាចឲ្យបទពិសោធន៍នេះទៅបងប្អូនបានតាមរយៈការតេស្តជាក់ស្ដែងរបស់ខ្ញុំបាទអញ្ចឹងយើងតេស្តដល់គ្នាបាទបងរកតាមនេះអូខេបាទអញ្ចឹងជាដំបូងដើម្បីតេស្តឡានបានឲ្យសុវត្ថិភាពទាំងអស់គ្នាទាំងអ្នករួមដំណើរជាមួយគ្នានឹងការតេស្តរបស់យើងឲ្យកាន់តែមានសុវត្ថិភាពទាំងអស់គ្នាការប្រើប្រាស់ឡានយើងចូលមកយើងត្រូវបំពាក់នៅខ្សែសុវត្ថិភាពទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងនេះជាកូដនេះយើងអាច adjust បានបាទតាមទំហំខ្លួនដែលយើងចង់បានអញ្ចឹងអានេះតម្លាក់តឡើងអីតាមចិត្តបើសម្រាប់ខ្ញុំចូលចិត្តបែប sport អញ្ចឹងគឺត្រូវតម្លាក់វាបន្តិចអានេះតឡើងនេះតែបស្តៃខ្ញុំចូលចិត្តប៉ុណ្នេះបាទហើយវិញបងព្រមគាត់តេស្តអស់4គីឡូបាទមុននឹង174ដល់170គិតអញ្ចឹងថ្មអស់តែ 1% ទេអញ្ចឹងមានថា 1% យើងអាចជិះបាន4ដល់5គីឡូអញ្ចឹងមុននឹង34ដល់33បាទហើយនេះសម្រាប់នេះគឺលេខ NOP ND អញ្ចឹង D នឹង dry អញ្ចឹងអានេះយើងសម្រាប់ផាក់ហើយនេះ speed mode មួយណាដែលយើងចង់បានអូខេអញ្ចឹងអានេះប៊ូតុងទាំងអស់នេះគឺជាប៊ូតុងដែលយើងអាចប្រើបានជំនួសទៅនឹងអេក្រង់ប៉ុន្តែអេក្រង់ក៏យើងអាចប្រើវាបានដែរបាទអញ្ចឹងយើងឃើញអេក្រង់ប្រភេទរបស់ពួកវានេះគឺដូច LX 600អញ្ចឹងបាទហើយម៉ាស៊ីនត្រជាក់យើងអាច press ទៅលើអានេះយើងអាចថាយកបន្ថែមខ្យល់វាបាទបន្ថែមខ្យល់យើងអាចចុចឡើងទៀតទៅឲ្យត្រជាក់បាទអញ្ចឹង AC យើងអាចបញ្ជាបានចេះក៏បានយើងអាចបញ្ជានៅលើទាំងហាលលើនេះក៏បានដែរបាទអញ្ចឹង whatever you want អូខេអញ្ចឹងអានេះយើងអាចបញ្ជាចេះសម្រាប់ខ្ញុំរៀងស៊ីត្រជាក់តិចដែរបាទអូខេអញ្ចឹងប៉ុណ្ណឹងហើយអញ្ចឹងឥឡូវនេះខ្ញុំនឹងចុចប៊ូតុងទៅ D មាន dry ចានេះ A បាទអញ្ចឹងឥឡូវទាំងអស់គ្នាយើងអាចតេស្តអស់នេះអានេះប្រព័ន្ធភ្លើងរបស់វាបាទដូចតឡានធម្មតាដែរទេតែគាត់ថាយើងដឹងខ្លះទៅបាទអូខេអញ្ចឹងអត់មានអីទេឡានអគ្គិសនីគឺសាមញ្ញទីបំផុតគឺអានេះយើងដោយ USB ហើយកន្លែងនេះកន្លែងសាកយើងអាចដោតបានហើយភ្លើង12 វ៉ុលបាទហើយខាងនេះអូខេអញ្ចឹងខ្ញុំសូមបង្ហាញប៉ុណ្ណឹងទេហើយឥឡូវនេះយើងចូលដល់ការតេស្តយើងយកអត់មានអីទៅកាន់អីនេះទេដៃយើងអាចដាក់ចេះមកបាទខ្ញុំទៅហើយបាទអូខេអូបងអានេះល្អណាស់ស្គូតល្អមែនតើបាទអូខេអញ្ចឹងអានេះគឺផ្លូវរបៀបផ្លូវលោកបាទផ្លូវកលៈអូវ៉ាវអានេះយើងជាប់ទីយើងដឹងថាវាឃ្លោងមិនឃ្លោងហ៎បងណាគឺវាទៅតាមអ្វីដែលយើងនេះដូចវានៅជាមួយខ្លួនយើងណាវាមានអារម្មណ៍ថាវាខ្លួនយើងធ្លាក់មកឆ្វេងវាមកឆ្វេងជើងក្រោមវាហាប់ខ្ញុំចូលចិត្តឡាននេះមែនតើដោយសារខ្ញុំធ្លាប់ជិះ pick up ច្រើនណាមានអារម្មណ៍ថាពេលខ្លះវាញ័រទាំងឡានណាតែអានេះវា absorb តាមតួខ្លួនមកយើងអូខេអានេះផ្លូវរបៀបបែកម៉ាំបាទបងប្អូនឡាននេះវាមានអារម្មណ៍ថាវាមានវិញ្ញាណជាមួយយើងទៀតថាតម្រង់ខ្លួនយើងអង្គុយមកឆ្វេងវាដូចអាលាក់មកឆ្វេងតាមណាបាទមកស្ដាប់ដូចមកស្ដាប់តាមនេះល្អបាទអូខេឥឡូវអស់គ្នាកុំឲ្យថាយើងជិះចូលលបឿនលឿនឡើងតួទៅវាមានលបឿនយកពីចម្ងាយអញ្ចឹងខ្ញុំមុននឹងមកប្រងគាត់តេស្តលបឿនលឿនតែខ្ញុំតេស្តតិចថាតែយើងឡើងតិចសឹមទៅលើរបៀបយើងឡើងភ្នំអស់រត់តិចតែវាបែបម៉េចអូខេអញ្ចឹងបងប្អូនឃើញទេនេះគឺជាប់ខំទេបាទអត់ជាប់ខំទេចូលឡើងតាមដំណើរបាទឡើងតាមដំណើរហ្នឹងហើយអូខេខ្ញុំ feel ថាវាទុំជគូតវាអេឡិចត្រូនិកសុទ្ធហ្មងអូខេអញ្ចឹងជីទៅបងប្អូននៅក្នុងរាជធានីភ្នំពេញយើងអាសាតែតាមផ្លូវមួយស្ទះចរាចរណ៍ឲ្យទឹកចំណុំបាទអញ្ចឹងជីទៅគេអត់ឲ្យបើកលឿនទេគេបើកតាមតិចតែបើថាយើងចង់តេស្តលឿនក៏លឿនដែរនេះយើងបើកតិចតាមហ្នឹងទៅបាទអញ្ចឹងក្រិតទឹកហ្នឹងគឺ50បាទបងប្រុសអាចចុចចំក្រិតទឹកហ្នឹង50តែបើរលកវាចូលដល់ការទឹកអូ
មកទៅដល់នេះថាពេញឡើងពីនេះមុននេះយើងបានតេស្តរបៀប raining ជុះគ្លៀងហើយឥឡូវចូលដល់វគ្គ final ចុងក្រោយគឺយើងតេស្តទឹកជំនួយចឹងនេះសាលានតេស្តបាទសាលានតេស្តបងអូអូខេអូនេះប្រភេទឡានពួក hybrid បាទយើងក៏មាន它在里面不能进去啊，不得一停啊，里边不让两辆车进。 អូបាទខ្ញុំចង់វិលមុខហើយខ្ញុំចង់តេស្តមើលអញ្ចឹងដែរបាទអូខេអញ្ចឹងខ្ញុំទៅនេះដែរគេតេស្តរួចយើងចូលម្ដងបើតើឡានយើងបួងចកូតនេះបើឡានធម្មតាវាកៅតាមបួហ្នឹងហើយ តែនេះអត់ទេចកូតហ្នឹងដូចទាញមកអស់បងប្រុស ជ្រៅវាជ្រៅ វាអត់ទៅតាមបួវាដូចថាយើងកេងមកបាទបាទចកតុនមែនទេណា អូទុន កាច់ស្រួលដោយទំនុកចិត្តហ្មង អូខេឥឡូវយើងជន់120អស់គ្នាអ្នកអស់គ្នាបាទ1 2 3 count ស្ទុះលឿនហើយស្ងាត់ជ្រាបបងប្អូនអើយបងប្អូន បាទសម្រាប់ខ្ញុំអត់មានអារម្មណ៍ថាលឿនទេប៉ុន្តែបើអ្នកជិះគាត់មានអារម្មណ៍ថាលឿនខ្លាំងបាទឥឡូវនេះខ្ញុំចង់ចូលដីខ្សាច់តិចថាវាជាប់ផងអត់ធម្មតាឡាននេះយើងជាងអ្នកខ្លះតែចឹងខ្លះគាត់ចង់ចុះភក់ចុះផងដីខ្សាច់ដីដែលមានហៅថាដីជ្រាយដីទុនអីចឹងទៅបាទតែនេះយើងចុះនិយាយបានបាទអូខេយើងអត់ feel ថាវា start ទេអូខេបើសម្រាប់ខ្ញុំប៉ុណ្្នឹងខ្ញុំសប្បាយចិត្តហើយគុណភាពវាល្អមិនតែតែប៉ុណ្្នេះទេភាសាបងប្រុសនេះបាត់តែច្រើនហើយបាទចង់ថតបន្តិចមក